ជំរាបសួរប្រិយមិត្តក៏ដូចជាពុកម៉ែបងប្អូនដែលនិយមតាមដានក៏ដូចជាយកតម្រុយពី Channel អវងទៅថ្ងៃនេះគឺយើងវិលមកជួបគ្នាជាថ្មីគឺសម្រាប់ចែកតម្រុយសម្រាប់ថ្ងៃទី28ខែ7ឆ្នាំ2026អញ្ចឹងសង្ឃឹមថាប្រិយមិត្តទាំងអស់គ្នាដែលទើបតែចូលមកថ្មីថ្មីបងប្អូនទាំងអស់គ្នាចង់បានជាមួយនឹងតម្រុយល្អៗក៏ដូចជាតម្រុយច្បាស់ច្បាស់ប្រិយមិត្តទាំងអស់គ្នា កុំភ្លេចជួយចុច like ក៏ដូចជា Subscribe នៅ Channel អាវងប្រាប់ឆ្នោតយួនខ្ញុំបាទនឹងខិតខំរិះរកក៏ដូចជាយកតម្រុយល្អៗមកចែកជូនប្រិយមិត្តពុកម៉ែបងប្អូនទាំងអស់គ្នាជារៀងរាល់ថ្ងៃបើពុកម៉ែបងប្អូនទាំងអស់គ្នាមិនដឹងថាបាទថ្ងៃស្អែកត្រូវចាក់អ្វីទេបងប្អូនទាំងអស់គ្នាអាចងាកមកមើលជាមួយនឹងតម្រុយពី Channel ឆ្នោតអាវងបាន គឺខ្ញុំបាទនឹង ខិតខំក៏ដូចជាគុណគូយកតម្រុយល្អៗមកចែកជូនដល់ប្រិយមិត្តទាំងអស់គ្នាជារៀងរាល់ថ្ងៃហើយតម្រុយនេះពុកម៉ែបងប្អូនទាំងអស់គ្នាលេងបានទាំងម៉ោង4និង30នាទីល្ងាចក៏ដូចជាម៉ោង16និង30បាននាទីយប់បាទឥឡូវកុំឲ្យខាតពេលវេលាប្រិយមិត្តទាំងអស់គ្នាយូរយើងទៅហៅជាមួយនៅអាពីលេខយើងវិញសម្រាប់តម្រុយថ្ងៃស្អែកយើងមានអី64ប្រិយមិត្តទាំងអស់គ្នាបាទសម្រាប់អាពីលេខគឺយើងមាន64និង19 និងមួយលេខទៀតគឺយើងមាន52បាទអញ្ចឹងសរុបមកវិញអាពីរលេខគឺយើងមានបាទ64 19 52ហើយអា3លេខគឺយើងមាន321 971និងមាន9និងមាន0 97បាទគឺ092ប្រិយមិត្តអរគ្នាបាទគឺយើងមានបាទឥឡូវយើងងាកមកមើលជាមួយនឹងលេខអូសយើងវិញបាទសម្រាប់ខ្សែស្អែកលេខអូសយើងបាទគឺយើងមានបាទចិត្តគុតនិងកៅគុតបាទប្រិយមិត្តអរគ្នាអាចអូសបានតាមដែលការស្រឡាញ់របស់ប្រិយមិត្តពុកម៉ែបងប្អូនទាំងអស់គ្នាណាហើយសម្រាប់លេខនេះដែរបងប្អូនគិតថាគឺជាលេខនាំលៀបសំណាងពុកម៉ែបងប្អូនទាំងអស់គ្នាបងប្អូនទាំងអស់គ្នាពេញចិត្តបាទបងប្អូនទាំងអស់គ្នាយកទៅលេងបានហើយបើបងប្អូនទាំងអស់គ្នាមិនពេញចិត្តទេគ្រាន់តែមើលជាការកំសាន្តអារម្មណ៍ក៏ដូចជាតម្រុយទៅ អញ្ចឹងសម្រាប់តម្រុយថ្ងៃនេះគឺយើងមានតែប៉ុណ្្នឹងទេសូមអរគុណនិងសូមគោរពលាជួបគ្នានៅថ្ងៃស្អែក។